ថ្ងៃមុនខ្ញុំបានផុសរូបភាពទាក់ទងទៅនឹងសម្លអង្កាញ់ហើយមានបងប្អូនមួយចំនួនគាត់បានស្គាល់ហើយបងប្អូនមួយចំនួនទៀតក៏គាត់អត់បានស្គាល់ទេសម្លមួយមុខនេះមានឈ្មោះថាសម្លខ្ទិះអង្កាញ់សម្លខ្ទិះអង្កាញ់នេះខ្ញុំបានទៅសុំរូបមន្តពីម្ដាយរបស់ខ្ញុំហើយក៏ឲ្យគាត់ជួយបង្រៀនពីរបៀបនៃការស្លហើយពីរបៀបនៃការរំងើះអង្កាញ់អីផ្សេងៗទៅហើយឥឡូវនេះខ្ញុំក៏ចាប់ផ្ដើមថាទៅបេះស្លឹងកាញ់ជាមុនសិនហើយស្លឹងកាញ់នេះក៏មិននៅជាឆ្ងាយពីផ្ទះខ្ញុំប្រហែលដែរខ្ញុំជិះកង់ទៅហើយជាក់ស្ដែងទៅអង្កាញ់ខ្ញុំបានរំងើះវារួចរាល់ជាការស្រេចឲ្យបងប្អូនប៉ុន្តែគិតថាខ្ញុំចង់នាំបងប្អូនមកមើលអំពីដើមស្រស់ស្រស់ក៏ដូចជាស្លឹករបស់អង្កាញ់ទៅផ្ទះតែម្ដងបងប្អូនគឺមានរូបរាងបែបនេះហើយអឺត្រួយបែបនេះបងប្អូនតាមពិតអង្កាញ់មានដើមធំធំជាងនេះទៀតបងប្អូនប៉ុន្តែគ្រាន់តែថាខ្ញុំចង់បង្ហាញតែដើមទៀបទៀបទេព្រោះដើមធំមាននៅតែស្រែបងប្អូនក្នុងការស្លអង្កាញ់គឺយើងជឿរើសយកតែត្រួយមកស្លទេបងប្អូនយើងអត់យកស្លឹកចាស់ចាស់ទេព្រោះបើយកស្លឹកចាស់ចាស់វានឹងស្កាតហើយជូរល្វីងវាធ្វើឲ្យសម្លរបស់យើងអត់ឆ្ងាញ់ទេហើយបើសិនជាត្រួយខ្ចីខ្ចីគឺល្អខ្លាំងមែនទែនក្នុងការដែលយើងទៅស្លហើយអង្កាញ់នេះខ្ញុំស្ងោរចំនួន3ទឹកបងប្អូនបានន័យថាយើងស្ងោរទឹកឲ្យពុះហើយយើងចិតម្ដងពេលយើងចិតម្ដងហើយយើងដាក់ដាំទឹកថ្មីយើងចិតម្ដងទៀតរត់រហូតទៅដល់3ទឹកហើយបន្ទាប់មកទៀតខ្ញុំចាប់ផ្ដើមពួតអង្កាញ់ទុកវាមួយឡែកហើយយើងទៅមើលគ្រឿងផ្សំក្នុងការធ្វើសម្លអង្កាញ់ទាំងអស់គ្នាថាមានអីគេខ្លះមានដូចជាដូងទុំខ្ញុំយកដូងផ្លែទាំងមូលហើយទៅកោសដើម្បីច្បាច់ថាយកខ្ទិះវាពណ៌ស្រស់ស្រស់ចងាញ់ជាជាងការដែលយើងទៅទិញខ្ទិះកំប៉ុងហើយនេះសាច់ដូងដែលខ្ញុំត្រៀមក្នុងការដែលយកទៅពូតទឹកខ្ទិះហើយបន្ទាប់មកទៀតមានជាមួយនឹងស្លឹកគ្រៃស្លឹកវើយោស្លឹកវើយោនេះសំខាន់មែនទែនក្នុងការដែលយើងយកទៅស្លអង្កាញ់បងប្អូនវាបង្កើនរសជាតិឲ្យកាន់តែឆ្ងាញ់ហើយក៏មានជាមួយនឹងប្រហុកម្សៅស៊ុបស្ករអំបិលល្មេកខ្ជាយខ្ទឹមសហើយទៅទងទៅនឹងសាច់ខ្ញុំយកសាច់ពីរប្រភេទគឺឆ្អឹងជំនីជ្រូកហើយនិងសាច់មឿនឥឡូវនេះខ្ញុំចាប់ផ្ដើមទៅបង្កាត់ភ្លើងដើម្បីធ្វើជាសម្លមួយមុខនេះដោយសារតាម៉ែរបស់ខ្ញុំគាត់ចាប់ផ្ដើមថាកាប់សាច់កាប់អុយជាទូបងប្អូនប៉ុន្តែខ្ញុំអ្នកបង្កាត់ភ្លើងហើយបងប្អូនខ្ញុំគាត់ជាអ្នកលាងបន្លែលាងអុយផ្សេងផ្សេងទៅព្រោះយើងបែងចែកការងារគ្នាក្នុងការធ្វើប៉ុន្តែជារួមមកយើងនៅបង្ហាញពីរបៀបធ្វើក៏ដូចជាគ្រឿងផ្សំផ្សេងផ្សេងឲ្យមើលមកមិនបែកលយលែកទេបងប្អូនឥឡូវនេះម៉ែក៏ចាប់ផ្ដើមកាត់សាច់ជ្រូកជាកង់កង់ហើយទៅខ្ញុំក៏ចាប់ផ្ដើមថាបកជាមួយនឹងស្លឹកវិយាបងប្អូនព្រោះស្លឹកវិយានេះយើងត្រូវការបកវាឲ្យម៉ត់បន្ទាប់មកទៀតខ្ញុំចាប់ផ្ដើមយកជាមួយនឹងជាយទៅបកជាមួយនឹងស្លឹកវិយានោះតែម្ដងក្នុងការធ្វើហើយខ្ញុំក៏ចម្លិចជាមួយនឹងល្មេដាក់ចូលតែម្ដងបងប្អូនខ្ញុំសូមបញ្ជាក់បងប្អូនផងដែរថានេះគឺជារូបមន្តនៅក្នុងគ្រួសារខ្ញុំដែលគាត់បង្រៀនខ្ញុំឲ្យធ្វើទេបងប្អូនប៉ុន្តែបើសិនជាបងប្អូនណាដែលគាត់ចេះធ្វើហើយគាត់អាចជួយប្រាប់ពីវិធីធ្វើដល់ខ្ញុំផងដើម្បីបានជាចំណេះដឹងមកខ្ញុំថ្មីដូចគ្នាហើយបន្ទាប់មកទៀតខ្ញុំចាប់ផ្ដើមដាក់ជាមួយនឹងខ្ទឹមសដាក់ជាមួយខ្ទឹមសហើយគ្រឿងក្រៅរបស់យើងក៏បានបុករួចរាល់ជាការស្រេចហើយក៏ត្រៀមក្នុងការដែលយកទៅស្លបងប្អូនបន្ទាប់មកទៀតបងប្អូនខ្ញុំចាប់ផ្ដើមដាក់ឆ្នាំងហើយក៏ដាក់ជាមួយនឹងខ្ទិះទី2បងប្អូនខ្ទិះទី2ហ្នឹងបានន័យថាខ្ទិះដែលយើងពូតបន្ទាប់ពីខ្ទិះដើមបងប្អូនហើយបើសិនជាខ្ទិះចុងអានេះក្នុងគ្រួសារខ្ញុំនេះបងប្អូនគាត់ហៅជាខ្ទិះទី3ដែលគាត់ពូតបន្ទាប់ពីខ្ទិះទី2នេះអានេះគេហៅខ្ទិះចុងសម្រាប់ក្នុងគ្រួសារខ្ញុំបន្ទាប់ពីខ្ទិះឈ្ងុយហើយក៏ចាប់ផ្ដើមដាក់ជាមួយនឹងគល់ស្លឹកគ្រៃមួយគល់ហើយនឹងគ្រឿងដែលខ្ញុំបានបុកនេះខ្ញុំបានខ្ញុំចាប់ផ្ដើមដាក់ចូលកូរច្បល់ជាមួយគ្នាឲ្យឡើងកាន់តែឈ្ងុយហើយដាក់នឹងប្រហុកសាច់បន្តិចញរុំទៅខ្ញុំដាក់រាងច្រើនដែរបើសិនជាស្លងកាញ់នេះអត់ឈ្ងុយប្រហុកគឺអត់ឆ្ងាញ់ទេបងប្អូនអានេះតាមអ្វីដែលម៉ែរបស់ខ្ញុំគាត់ប្រាប់និងយាយរបស់ខ្ញុំដែលគាត់ធ្លាប់ប្រាប់មកថាបើសិនជាស្លងកាញ់អត់ឈ្ងុយប្រហុកគឺអត់ឆ្ងាញ់ទេបន្ទាប់មកទៀតចាប់ផ្ដើមដាក់ជាមួយនឹងសាច់របស់យើងចូលហើយកូរទួយកពីថាអូតំណងខ្លាំងមែនទែនសំបីតែពីពឿសំបីតែពីកំហាប់របស់សន្លអូយកពីល្អខ្លាំងមែនទែនសន្លមួយមុខនេះនិយាយរួមទូមិនមែនត្រឹមតែផ្ដល់រសជាតិឆ្ងាញ់ទេប៉ុន្តែវាមានអត្ថប្រយោជន៍ជាច្រើនកាញ់នេះបងប្អូនគឺយើងអាចយកទៅធ្វើជាឱសថបានទេក្នុងការដែលកែរោគកាពះផ្សេងផ្សេងទៅតាមខ្ញុំស្រាវជ្រាវមើលនៅក្នុង Google បងប្អូនហើយក៏វាជាមានជាតិ fiber ដែលនិយាយលយណាមាន fiber ទៀតហើយនឹងវីតាមីនផ្សេងផ្សេងដែលនិយាយរួមទៅខ្ញុំរាប់អត្ថប្រយោជន៍របស់វាអត់អស់ទេច្រើនណាស់កាច់របស់យើងហាន់រួចហើយក៏ចាប់ផ្ដើមដាក់ចូលទៅក្នុងឆ្នាំងសន្លដែលថាពុះដូចគ្នាតើក៏បងប្អូនអើយជះក្លិនឈ្ងុយមកខ្លាំងមែនទែនហើយខ្ញុំចាក់ទឹកចូលមកល្មមហើយក៏បិទគម្របឆ្នាំងដើម្បីរងចាំឲ្យសន្លមួយមុខនេះឆ្អិនហើយយើងបង់គ្រឿងក្រៅតាមដែលយើងចូលចិត្តដូចជាមានម្សៅស៊ុបអំបិលស្ករអានឹងបងប្អូនដាក់តាមអ្វីដែលបងប្អូនចូលចិត្តទៅហើយជាចុងក្រោយគឺយើងស្រោចជាមួយនឹងខ្ទិះដើមបងប្អូនអើយវាជះក្លិនឈ្ងុយមកខ្លាំងមែនទែនក្លិនឈ្ងុយនេះវាធ្វើឲ្យខ្ញុំនឹកដល់យាយរបស់ខ្ញុំដោយសារតាំងកាលតូចតូចអត់តែខ្ញុំក្លៀនស្លអង្កាញ់ពេលណាចេះនឹងតែចាប់កង់ទូពីអ្នកប្អូនទូស្រែហើយទៅបេះស្លអង្កាញ់ទៅមកយកឲ្យយាយស្លហើយវាធ្វើឲ្យខ្ញុំដកជប់ដល់រឿងរ៉ាវទាំងអស់នេះនៅក្នុងចិត្តឲ្យតែពេលឃើញស្លអង្កាញ់នឹកដល់យាយឃើញស្លអង្កាញ់នឹកដល់យាយស្លអង្កាញ់មួយមុខនេះមិនមែនត្រឹមតែផ្ដល់រសជាតិឆ្ងាញ់សម្រាប់ខ្ញុំទេបងប្អូនប៉ុន្តែបើសិនតែពេលដែលខ្ញុំបានភ្លក់ហើយខ្ញុំនឹកឃើញទៅដល់រឿងរ៉ាវអនុស្សាវរីយ៍ជាច្រើនដែលទាក់ទងទៅនឹងយាយក៏ដូចជាកាលពីក្មេងៗដូចដែលខ្ញុំបានរៀបរាប់ប្រាប់បងប្អូនពីមុនបន្តិចបន្តួចបងប្អូនប៉ុន្តែវាមានច្រើនខ្លាំងមែនទែនខ្ញុំរាប់អត់អស់ទេអរគុណច្រើនបងប្អូនសម្រាប់ការទស្សនាតាពីដើមរហូតដល់ចប់ជម្រាបលា bye bye.